ស្ដាប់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 ចប់ដឹងមិនទេនិយាយប្រាប់សម្លាញ់ខ្ញុំមិនទៅវិញទេមកចឹងខ្ញុំបួសស៊ីអញ្ចឹងពីមុនហ្នឹងបន្តិចក្រោយបន្តិចយើងមិនអាចគ្រាន់តែមនុស្សមិនតន់យកយើងចាត់ជាមនុស្សអាក្រក់ទេមនុស្សកំពុងធ្វើអាក្រក់គ្រាន់តែធ្វើល្អវរល្អមិនតន់ឃើញមនុស្សមិនតន់យល់វាគ្រាន់តែរកកន្លែងយល់វាមិនតន់ឃើញអញ្ចឹងយើងត្រូវតែរកឱកាសរកវិធីសាស្ត្រពួកពីមុនអាបយល់គេដំបូងខឹងដែរនោះបយល់ចងប់អត់យល់អាជួនកាលយើងវាខ្វះវិធីបយល់ដែរហ្នឹងអ្ហ៎នៅពីមុនឆាវឆាវដែរនោះហ្នឹងត្រូវហើយតំណាក់កាលដំបូងយល់ម្នាក់ឯងឆាវឆាវមកមើលទៅគេអានេះល្ងងអានេះភ្លើឃើញទេនៅពេលដែលយើងមិនយល់ពីមនុស្សយើងភ្លើដែរយើងគ្រាន់តែយល់តំណាក់កាលមួយថានេះខុសអានេះត្រូវក៏ប៉ុន្តែដល់យើងឌីលមនុស្សដែលមិនតន់យល់ថាវាមិនដឹងអីថាយើងក៏មិនដឹងដែរព្រោះយើងមិនដឹងធម្មជាតិរបស់មនុស្សយល់ទេយើងវាមិនដឹងអារឿងផ្សេងមួយទៀតយើងគ្រាន់តែដឹងអាស្ទឹបមួយថានេះខុសនេះត្រូវប៉ុន្តែដល់កលេសឃើញអ្នកធ្វើខុសយើងខឹងយើងស្អប់ថាអានេះល្ងងអានេះវាស្អីអានឹងយើងមិនដឹងមកមុខទៀតយើងល្ងងដែរព្រោះយើងខ្វះវិធីសាស្ត្រក្នុងការបញ្យល់គេឃើញទេនឹងចឹងចឹងរឿងនឹងអត់មានបញ្ហាអីទេជាអ្នកប្របួលគេទៅចិត្តធ្ងន់ដោយខតិការស្មូនឆ្នាំចឹងហ្នឹងឃើញទេបានក៏បានមិនបានក៏អីអានឹងមិត្តភក្តិមែនទេណាហ្នឹងចេះនាំមិត្តភក្តិមានដូចញាតិញោមនៅប៉ោយប៉ែក៏ថាអើយដល់ពេលយល់ធัวទៅមិនមែនជីវិតធូរជាងមុនតឹងជាងមុនមិនក៏តឹងជាងមុនគេអាណិតទៅណាក៏គេអាណិតគាត់ដែរគេថាអើយវ័យប៉ុណ្ណឹងមិនក៏ទៅរស់ធัวអញ្ចឹងវាទៅជាអ្នកយល់ធัวគូអាណិតទៅវិញទៅហ្នឹងឯងគេថាអាណិតណាមិនក៏ឆាប់លះបងម៉ែវ័យប៉ុណ្ណឹងគេអាណិតទៅវិញហ្នឹងហើយធាតពិតដល់យើងយល់បានយើងដឹងថាក្នុងចិត្តយើងមានទីពឹងឃើញណាហ្នឹងចឹងបើហ្នឹងធម្មតាមកបាទហ្នឹងហ្នឹងបើអត់អីទេយូរយូរទៅវាទៅជាធម្មតាជួយបានប៉ុណាយកប៉ុណ្ណឹងបាទបាទហ្នឹងហើយហ្នឹងហើយចឹងអឺនៅពេលដែលយើងតឹងចិត្តមានន័យថាយើងមានសាំស៊ីងរងនៅក្នុងចិត្តរបស់យើងនឹងដែរដូចម្សិលមិញអាត្មានិយាយចឹងថាអ្នកដែលធ្វើការងារច្រើនដើម្បីប្រយោជន៍តាគេនឹងគ្មានអ្នកណាជាងពុទ្ធទេធ្វើយើងធ្វើមិនដូចក៏ប៉ុន្តែព្រះអង្គអត់ stress ទេអត់ខឹងទេចន្ទសោការិកៈនឹងសឡាប់ជ្រូករហូតនៅតែចិត្តវត្តហ្នឹងព្រះអង្គអត់មានបញ្ហាអីទេព្រះអង្គមុនចុះឡើងចុះឡើងចឹងគាត់នឹងដឹងថានេះមិនតន់ដល់ពេលនឹងទៅរកអ្នកណាដែលយល់ណែណែដែលអាចទទួលបានអានេះដូចដុកទ័រអញ្ចឹងក្លាប់ឡានមកផឹងដុកទ័រទៅសង្គ្រោះទៅមើលអាណានៅទៅហើមមិនទៅមើលអាណាងាប់ទេហ្នឹងហើយបើណែមិនតន់អីទេនៅស្រ័យយះយោយទុកសិនទៅអានឹងនៅស្រ័យរួចមិនតន់ងាប់ទេអាណាផ្ទឹកផ្ទឹកអានឹងសង្គ្រោះមុនឃើញទេគឺវាអត់ច្បុកច្បល់ទេតែបើយើងវាអត់ដឹងយើងឃើញមនុស្សអញ្ចឹងមិនដឹងចាប់ពីណាចោលពីណាទេហ្នឹងហើយដល់ដុកទ័រគេ train មកគេដឹងថាណាគួរសង្គ្រោះមុនណាមិនណានៅមិនតាន់ស្លាប់អាខ្លះនៅស្រែកអយយយយពេលខ្លះថានៅស្រែករួចយំមិនតាន់ងាប់ទេនេះអានេះអត់ស្រែកអត់រួចចិត្តងាប់អត់ជួយវិញមុនហ្នឹងគេដឹងថាណាគួរសង្គ្រោះមុនគាត់គាត់អត់ជ្រួលច្បល់ភាពជ្រួលច្បល់ធ្វើអីមិនកើតទេធ្វើអីមិនកើតទេហ្នឹងហើយនឹងទៅធម្មតាឃើញទេលំនឹងមានលំនឹងធ្វើអីមានលំនឹងបងមានអីទៀតណែចូលមកចិត្តនេះចូលមកចិត្តនេះណាសុំគ្រប់ដល់បងចាគ្រូណាមានសំណួរចង់សួរចាគ្រូថាពីមុនយើងសាងបាបដល់ពេលឥឡូវយើងធ្វើបុណ្យតើបាបនិងបុណ្យលីគ្នាបានចាលីគ្នាសងគ្នាអីហ្នឹងហើយបាបគឺបាប
bon cứ bon đôi tức bền chẳng khó khăn nè với ắt song khăn nè tê tay với ách và khăn nè bàn nè bà phải bon đôi làn pi và nắng khăn nè chẳng xin khăn nè bà sân chịu bon nó về chia tập bạc cao hơn là bươn bỏ vía bác nó bị còi là hột nấu pe na dương phẩm mát dương phê phải bon về lấy đi chầm rán bà nó bọt đỏ chân từng pi nâng đôi rốt dân pi để miên cho là nào từng mục chỉ nịch chẳng vì tam dương là hốt đại bọn tha đôi sở máu ổn tố tam rán đôi con rực tế vươn tam chương cổ bây giờ lâu ớt mẹ con rực tế thật đôi con lan khỏi vươn tam à con lan mục chẳng nâng hay vì tam khá nê chẳng không xong xa rồi vọt nâng về chẳng cầm từng pi nâng tam đôi khá nê ớt mẹ nào chốc ấy dương chè tha bọn phật đạch cầm pi dương tha thế bọn đạp từng pi nâng về vươn tam là hốt nè na chán đôi alo à ti hò thật bón đôi chấm nẹt đằng báp đôi ở đường plek là nguồn của ti hò chán nè pin môn dương ọt chè ngày cái đó dương riêng tới vị chè oi thì dương com riêng riêng hai rồng lực riêng hai rồng lực về ọt plek thì vị chè từ vẫn là cùng plek nè à chè nó về mình nấu tới bờ dương chộp cái này dương chộp thì mỗi chấm nẹt mấy về ọt máu hay à chè về plek từ khác hình chăng ọt plek nó về tam toàn tiền lời tại bây giờ chúng ta đồng lực rươi áp lịch nó về tạm ở toàn thế chân bị xênh bị khả nìa bần tay mình bàn đầy thả ô chân bạc màu tạo lốt phơ thấy màu là hốt với anh màu ở toàn chân đấy dương thọp cỏ thọp lùm bạ đọc bây giờ không rô xí tớ dương lên cỏ lên lùm bạ to tiệt bần bùi cỏ xuống thầm mưu nâu tạ tạ mọt nâu tạ bà hai anh thích cỏ tiệt lâu nâng à tôi lên làm bài sai cục khó chai khó chụp rồi sẽ cro mà toàn tiệt mềm như thế này cro hay nâng miếng nó bị khó khăn nè à ọt hay miếng nó bị khó khăn nè bên bị cù khăn nè ta phải hết mọt đỏ là mềm đấy ta phải hết mọt đỏ là chân bàn của ông ta cầm pro mạt nâng à cầm pro mạt xây cả đòi cầm mơ nghề vỉa ta khơi cro có thông chiêng cúc con à mền rương tăng lái ta khơi cầm co thôm chân cúp đôi cờ đỏ chân chọn cúp bạc nâng anh nâng chưa bỏ mát dương mình kết vì ca cua thân kết để an ý sòng anh nâng cua thân nè cana sôm gặp thay một cùm cana sôm thay tị sôm cơm à tu sôm áp hay tu từng ốc ni phong cái na sôm thả bơ xin chim bự bạp nên cái na ôp má cái na thọp từ đào thành cùng lồng chạm đong nó vật bồ sát xua về riêng nặng đài bật phượng bồn hái tai liêng bạp bàn ọt nưng tai cái na do mau bị phì sa sang đi cà bỏ lồng chạm tới cái na kết thành chè bạch chụp lưng gì ạ dồ lườn cái na kết thả ôp má thay dương phượng bạp mùi và dương minh sự tệ là lật toán dương ngầm phượng tiệt hai dương ôp má đôi chè dương tức chê lôi kế mà mờn dương do mà rô xì bề na này dương vô má dương khom bằng rosi ở miền trơn vòn liền vòn cao tứ mà mền nó bị nghi nó song á bị song là nghi hai ba sân dương vô má dương một plain lui nâng hai dương tự chơi trơn lang tứ áp bạc nó bị cô trơn bị bạc nghi mà rộ bồn với nhá cái này kết thao được chân hết cái này thọp vô bị lộng chạc cử bị vô cái này xong off còn hai cái này xong mùi tiết cái này chia xong nụ rồi bọc nhưng cái này tổ thá xong mà thị cái na trong ban tha công kết tha cái na nưng rồi có bò sắt nưng thọ ban phơi hao ấy tha chỉ sơ tập chập đàm nưng cù thui giang na đâm bậy ở trong hao ấy ban phò chơn khôn ca sma thị nưng lồng cha hao mi tiết cái na sỏi tộp nưng sầm nua khmer tội mệnh nưng có tha mình nu prom sợ ban sợ đập bát thọ cái na khơi chân men lồng cha mình nu prom sợ ban sợ đập bát thọ hay tới cái na trong chúng điệp đom nụ prót tha cột mình sẽ đáp vật thua mình tha cột mình yul tì cái na kết tha cột phải hay chỉ chạm yul chieng phụ cái na phong được về được cột ban sẽ đáp vật thua cái na kết thành chân có bên tai mau bị cột mình toàn ban yul bị vật thua cột mình toàn đặt chết tha đừng sẽ đáp vật thua bên tai cái na chong tha mình men chỉ kru sa cái na tê kru sa cái na ban lo hao có bên tai cái na chong chia dụ bal chong chia dụ bal đó ơi nẹ viên bị bắt nơi khăn ông cừu xa nhàng trơn bẹp con chùm mùi nâng cát đá khẳng cà rào lúc chắc cà nà cà nà cà nà bà đàm bà nè lúc chắc cà nà
អំគណៈសូមសូមតបខ្លួនគឺសូមលោកម្ចាស់ជួយបង្ហាត់ពីវិធីធ្វើសមាធិដោយសារអើយចង់ឲ្យគិតថាពួកគណៈជាអ្នកចាប់ដើមដើម្បីឲ្យបានត្រង់ឲ្យលំអិតហើយឆាប់បានផលល្អកុំឲ្យវង្វេងលោកម្ចាស់ហើយមួយទៀតគណៈចង់ចូលរួមចម្លើយឆ្លើយតបនឹងកុមារតូចមិញនោះថាមនុស្សប្រុសមិនសូវបានស្ដាប់ពធគណៈគិតថាគាត់មិនមែនមិនយល់ទេគាត់យល់ជាងពួកគណៈផងក៏មិនដឹងពួកគាត់មានសទ្ធាល្អជាងមនុស្សស្រីជាប់ជំពាក់ច្រើនក៏គាត់បានស្ដាប់ប្រហែលជាគាត់លឿនជាងពួកគណៈផងក៏ប៉ុន្តែគណៈក៏សូមសនំពោមួយដល់មនុស្សប្រុសដែរអើយគ្រូសាគណៈអត់អីទេល្អហើយក៏ប៉ុន្តែគណៈឮពីជុំវិញមកគឺថាអើយមានមនុស្សប្រុសភិកច្រើនគាត់ដើរសប្បាយទៅខាងក្រៅភ្លេចគ្រួសារភ្លេចកូនធ្វើឲ្យមានវិបត្តិនៅក្នុងគ្រួសារយ៉ាងច្រើនគណៈស្ដាប់ឮប៉ុន្តែគណៈចង់សនំពោទៅមនុស្សប្រុសទាំងឡាយនឹងឲ្យគាត់មានសេចក្តីមេត្តាដល់ក្រុមគ្រួសារផងនៅពេលដែលគាត់ធ្វើអ្វីខុសចំពោះគ្រួសារតោងគាត់គិតថានៅពេលដែលគាត់ចាប់កំណើតភ្លាមគឺនៅក្នុងផ្ទៃម្ដាយជាស្ត្រីរួចស្រេចទៅហើយកុំឲ្យគាត់មើលងាយស្ត្រីអីហើយមួយទៀតនៅពេលដែលគាត់ប្រសូតចេញមកគឺនៅលើផ្ទៃដៃរបស់អ្នកម្ដាយជាស្ត្រីរួចស្រេចទៅហើយដល់កំណើតឲ្យគាត់បានរស់រៀនមានជីវិតគឺដោយសារស្ត្រីស្ត្រីជាអ្នកបីបមស្មោះត្រង់នឹងកូនខ្លាំងណាស់ហើយគាត់បីគាត់ប្រព្រឹត្តអំពើអាក្រក់ណាមួយក៏ដោយគាត់នឹកឃើញថាស្ត្រីហាក់បីដូចជាម្ដាយគាត់ជាបងគាត់ជាប្អូនគាត់ជាភរិយាគាត់ជាកូនគាត់ឧទាហរណ៍ថាគាត់ប្រព្រឹត្តអំពើខុសឆ្គងនៅខាងក្រៅគាត់យកភាពអៀនខ្មាស់គេខ្មាស់របស់ភរិយាទៅចែករំលែកនៅខាងក្រៅដូចជាមិនបានគិតសោះកណាគិតដល់កន្លែងហ្នឹងដូចថាជាយកទៅប្រើប្រាស់ជាមួយនឹងស្ត្រីដតីដោយមិនគិតថាជាគេខ្មាស់របស់ភរិយារបស់ខ្លួនសោះហើយគួរតែគិតថានៅពេលដែរមានចិត្តកាមគុណហ្នឹងគួរតែនឹកឃើញថាភរិយាគាត់ជាម្ដាយគាត់ជាកូនគាត់ជាប្អូនគាត់បើសិនជាមានទៅធ្វើអំពើនឹងនៅខាងក្រៅតើចិត្តគាត់ទទួលបានឬអត់ហើយពួកគាត់ទទួលដែរអត់ដល់ស្ត្រីដែលជាសំណល់នៃបរិសទាំងឡាយហើយពួកគាត់ព្រមទទួលអត់បើសិនជាកូនគាត់ប្រព្រឹត្តអំពើបង្កប់3គាត់ក៏ចង់បានកូនល្អភរិយាល្អបងប្អូនល្អអ្នកម្ដាយល្អអញ្ចឹងខ្ញុំសូមកោតសរសើរដល់អ្នកម្ដាយខ្លះដែលគាត់លក់ដូរផ្លូវភេទតែគាត់ចិញ្ចឹមកូនហើយឲ្យកូនរៀនហើយខំប្រឹងចម្លងកូនមិនបង្ហាញមុខក៏មានដែរឲ្យកូនបានល្អអញ្ចឹងខ្ញុំជឿថាស្ត្រីរាល់រូបនឹងចង់កបអាជីវកម្មនឹងទេក៏ប៉ុន្តែវាតលច្រកប៉ុន្តែបើយើងនាំគ្នាកាត់បន្ថយទាំងអស់គ្នាទៅអាជីវកម្មនឹងវាមិនកើតឡើងហើយខ្ញុំសង្ឃឹមថាទៅមុខទៀតអ្នកអើយដូចជាកម្មករដូចជាអ្នកនៅតាមជនបទក្រីក្រអីគាត់ប្រឹងចិញ្ចឹមបុត្រគាត់ណាខ្ញុំមើលទៅគាត់ប្រាក់ខែគាត់តិចទេប៉ុន្តែគាត់ចិញ្ចឹមបុត្រដល់ល្អសង្ឃឹមថាបុត្រគាត់នឹងដោះលូតលាស់បានល្អណាស់គាត់មិនចង់ឲ្យបុត្រគាត់ជាអញ្ចឹងទេអញ្ចឹងគួរអស់លោកបរោះណាដែលលោកប្រព្រឹត្តអំពើនឹងគួរតែរំលងទៅព្រោះខ្ញុំស្ដាប់លោកគ្រូអក្យពញ្ញុលហើយកម្មគុណនឹងវាតែមួយប្រព្រឹត្តភ្នែកទេប៉ុន្តែបាបវាច្រើនណាស់អញ្ចឹងសូមលោកម្ចាស់ជួយពញ្ញុលយ៉ាងម៉េចក្នុងកម្មមេនឹងឲ្យច្បាស់លាស់ថាទោះបរោះប៉ុណ្ណាដែរព្រោះនៅពេលគណៈស្ដាប់ពធទៅអើយមានរឿងជាមួយសង្ឃក្តីតែងតែចោទទៅលើស្ត្រីប៉ុន្តែគណៈគិតថានៅពេលដែលស្ត្រីមេផ្ទះមួយមួយមានវិបត្តិវិញគឺការអប់រំតែងឲ្យស្ត្រីមេផ្ទះជាអ្នកអត់ធន់អត់ធន់ទទួលនៅសេចក្តីលំបាកហើយចេះដាក់ចេះចុះដល់ពេលទទួលដល់ជាក់ស្ដែងដល់ពេលប្រសងលោកមានរឿងហេតុកើតឡើងវិញទោះថាស្ត្រីជាអ្នកចូលទៅបង្ហាញបង្បញ្ចេញទំនាក់ទំនងធ្វើឲ្យខូចដល់សង្ឃប៉ុន្តែគណៈគិតថាបើប្រសងលោកឆ្លងរួចទើបហៅថាប្រសងជាអ្នកប្រតិបត្តិដូចពួកគណៈដែរបើមិនជាធ្វើអីមានតោសៈមោហៈអីចឹងពួកគណៈចេះដាក់ចុះបានហៅថាប្រតិបត្តិមិនមែនស្ដាប់ធម៌ជាការប្រតិបត្តិទេលុះត្រាតែជួបនៅបញ្ហាហើយធ្វើខ្លួនឲ្យបានហើយបានហៅថាប្រតិបត្តិបានអញ្ចឹងគណៈគិតថាប្រសងទាំងឡាយនឹងក៏លោកមានអវាទជាសក្ជៈបុត្រប៉ុន្តែគណៈគិតថាលោកខ្វះការប្រតិបត្តិកុំគណៈមិនចង់ឲ្យចោលលើស្ត្រីទាំងស្រុងនេះព្រោះបើគ្មានអ្នកសំណែងចេញមកទេមិនមានអ្នកប្រតិបត្តិទេគុណម្ចាស់បានត្រឹមតែរៀនមិនបានចូលខ្លួនទៅគឺមិនជាអ្នកប្រតិបត្តិទេគណៈសូមលោកម្ចាស់ជួយបំភ្លឺកន្លែងហ្នឹងអរគុណយ៉ាងច្រើនលោកម្ចាស់អរគុណយ៉ាងច្រើន
ណាមីក្រូអត់សូវលឺណាហើយតាមពេកក៏អត់លឺទៅលឺមិញណាអឺមែនតែនទៅរឿងឲ្យនិយាយពីទោសរបស់កាមេធ្លាក់នរកអាមិចកើតខ្ទើយអាមិចនឹងនិយាយវាហួសសម័យអាហ្នឹងមែនទេហ្នឹងហើយតើនិយាយគេថាងាប់ទៅណាទៅឲ្យមានយីឈ្មោលហ្នឹងហ្នឹងហើយធាតពិតទោសកំហុសបច្ចុប្បន្នបើយើងមើលឃើញបច្ចុប្បន្នទៅវាមានឥទ្ធិពលជាងអារឿងទោសនរកប្រែតនោះព្រោះវាគ្មានពីណាទៅថតបានទេមែនទេហ្នឹងហើយទោះបច្ចុប្បន្នយើងឃើញតារឿងមិនស្មោះត្រង់នឹងគ្នាដើររខាងក្រៅអីទោះបច្ចុប្បន្នគួយគិនតិចឃើញហ្នឹងហើយឃើញភ្លាមភ្លាមតាជៀសទឹកអាស៊ីតដាក់គ្នាហ្នឹងហើយគ្រួសារឡើងទុកចិត្តគ្នាវាគ្មានការទុកចិត្តគ្នាសុភមង្គលក្នុងគ្រួសារវាអត់មានកូនរៀនអត់ប្រកែវិបត្តិបែឪសិតតទៅបច្ចុប្បន្នដែលយើងអាចមើលឃើញហ្នឹងហើយវាមានអីចាំបាច់ទៅរត់ទៅនរកស្អីមែនអត់ទៅបច្ចុប្បន្នហ្នឹងជាពិសេសអ្នកនៅស្រុកខ្មែរយើងក៏ដោយអ្នកនៅបរទេសក៏ដោយអស់មកនេះញឹកញឹកហ្នឹងហ្នឹងហើយហើយលាក់ហ្នឹងហើយហ្នឹងហើយហ្នឹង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 វាមានអញ្ចឹងមនុស្សឲ្យយល់ទោសបច្ចុប្បន្នទៅកុំទៅនិយាយអារឿងទោសនរកប្រែតហ្នឹងហើយអូគេថាប្រែតមានញីទេគេថាអត់ផ្អល់អត់ប្រែតមានញីវិធីសាស្ត្រនៃការពន្យល់មនុស្សវិមានតែមនុស្សខ្លួនឯងព្រមយល់ពីក្នុងមកទេវិធីសាស្ត្រលើកទោសអញ្ចេះទោសអញ្ចេះមក20មនុស្សនោះហួសសម័យហើយនៅឋានមនុស្សមានគុកមែនទែនផងគេមិនខ្លាចផងមករួទោសនរកយកមកនិយាយមែនអត់គុកនៅឋានមនុស្សមានអត់ជួនកាលគេមិនខ្លាចផងហើយឯងទៅយើងធ្លាក់នរកធ្លាក់នរកអីញោមម្នាក់នៅអូស្ត្រាលីហ៎អ្នកចាមួយគេថាណែធ្វើអញ្ចេះណាងាប់ទៅទៅកើតខ្មែរបើធ្វើប៉ុណ្ណេះណាងាប់ទៅកើតជាអូស្ត្រាលីទៀតហើយបើធ្វើអញ្ចេះទៅកើតប្រែតគាត់ថាអញ្ចឹងណាឯងបងម្នាក់ហ្នឹងគាត់ទៅវិញគាត់ថាអេអ៊ំអញមិនដឹងថាកើតប្រែតទៅមកអីហូតាណូខងមកដឹងច្បាស់ទៅរឿងប្រែតរឿងនោះសោះមកទៅមកមែនអត់ហ្នឹងហើយអញ្ចឹងបានថាដល់វិធីសាស្ត្របញ្យលគេវាអត់មានអីក្នុងការបញ្យលឲ្យយល់វាមានតែលើកអីមួយបញ្ចូលឲ្យទៅឋានសួគ៌មួយទៀតគម្រាមកលប្រយ័ត្នឋាននរកធាតពិតអានិសង្សសេចក្តីសុខបច្ចុប្បន្នហ្នឹងក៏វាមានទុកទោសបច្ចុប្បន្នហ្នឹងក៏វាមានតែខ្វះបច្ចេកទេសបញ្យលឲ្យឃើញថាវាទុកទោសយ៉ាងម៉េចបច្ចុប្បន្នហ្នឹងហ្នឹងហើយហើយបច្ចុប្បន្នហ្នឹងឯងជាប្លង់អនាគតដូច្នេះអាត្មាមិនគិតថាបយលពីទោសអញ្ចេះឲ្យគាត់លះបងមិនមែនទេវាទល់តែគាត់ភងាមកភងាដោយខ្លួនឯងមកហើយខលណាក៏ខលដែរអាត្មានោះក៏ខលដែរយាអោះអញ្ចឹងមិនមាននាងម្នាក់គាត់ស្ដាប់អាត្មានឹងទៅគាត់លួងមើលអាត្មាណាដល់លួងទៅបានអាត្មាថាងហេអីមានរឿងអីលួងអាត្មាអត់មានអីទាំងអស់អងឯងមានតែឈ្មោះឯងគាត់បើដែរដើរទៅណាណាបើមានអីហ្មងអត់មានទេក្រៅពីនិយាយនោះអត់មានដើអីទេសឹកទៅហូមលេសហ្មងហ្នឹងហើយហើយអាត្មាថាគេអត់មានជាពាក់រឿងអីទេគេដឹងតែម្យ៉ាងគេដឹងថាអាត្មានេះជាកូនកតញ្ញូគេស្រឡាញ់តនឹងគេណាយ៉ាងនាងហើយចាញ់បោកអាត្មាទីឥឡូវហ៎ឥឡូវអាត្មានៅម្នាក់ឯងវាចេះថាទៅណាយកញោមទៅបានហើយតែទៅមានប្រពន្ធទៅចេះចែកម្លែកខ្លះហើយមែនទេហ្នឹងហ่ะគេថាគេទុកចិត្តព្រោះចេះដឹងប៉ុណ្ណឹងបយលគេប៉ុណ្ណឹងគេគិតថាសឹកទៅវិញវាមិនខូចវាមិនអីណាអ្នកហ្នឹងខុសទៀតហើយខុសទៀតហើយតែអាត្មាទៅណាមិនកើតទៅណាគេឃើញនេះ
មែនអត់ហ៎ចាញ់បោកលោកទៀតហើយតែចាំចឹងញាតិញោមដឹងមិនបានមានសខាបត់ទេគេថាអូលោកឥឡូវយ៉ាប់អាត្មាបើលើកលោកប្រម៉ៃព្រះខ្លះយ៉ាប់ជាងអាត្មាឆ្ងាយណាស់ណាលោកឥឡូវបើខូចមួយស្ត្រីតែមួយមនុស្សហើយណាលោកសម័យព្រះខូចមួយសត្វទៀតណាលោកខ្លះទៅសត្វមួយស្វាមួយអីនោះវិញនោះឯងមកវាអត់ Facebook ទេកាលនោះហេតុអីបានជាវិន័យត្រូវដឹងថាវិន័យមានស្អីមកពីមានលោកធ្វើខុសបានបញ្ញត្តិរឿងហ្នឹងញាតិញោមលោកសម័យព្រះបដិបត្តិសមាធិសមាធិចេញពីសមាធិឃើញខ្មោចទៅញ៉ៃញ៉ៃមួយខ្មោចហ្នឹងអត់ព្រមមើលមើលទេមើលឲ្យអត់យល់ចេះចង់ឲ្យអញ្ចឹងខុសទៀតធម្មជាតិមនុស្សវាអញ្ចឹងឯងអាចង់ឲ្យគេចេះចង់ឲ្យគេអញ្ចឹងខុសពីធម្មជាតិហ៎អីបាក់ចិត្តខ្លួនឯងបាទគ្មាននរណាចិត្តស្មោះមួយទេក្នុងលោកនេះញោមនឹងក៏គ្មានស្មោះដែរអត់ទេមកពាក់អត់តន់ស្គាល់ចិត្តស្គាល់តែអាក្រូតក្រៀតណាអាល្អិតតិចតិចយកអត់ស្គាល់ទៀតបើប្រពុតថាឲ្យក្នុងលោកនេះស្មោះនឹងគ្នាមានតែមកគូគត់គឺអ្នកកលៈមេដាអ្នកកលៈបៃតាក្រៅពីនឹងគ្មានអាស្មោះមួយទេរួមទាំងអាត្មាមួយទៀតបើមិនស្មោះដោយកាយក៏មានកលិចដោយចិត្តបន្តិចដែរបើជាប្តីគូគូប្តីប្រពន្ធមកមកគូសម័យនោះឈ្មោះរបស់គាត់ឯងអ្នកកលៈបៃតាអ្នកកលៈមេដានេះឈ្មោះជាឈ្មោះរបស់គាត់ឯងពីរអ្នកនោះកុំថាឡើយដល់តែមានចិត្តងាករេសុំបីថាកលេចមើលអ្នកដតីដល់ចិត្តខលក្រៅពីប្រពន្ធប្តីក៏អត់ហ្មងតែយើងគ្រប់គ្នានេះដឹងទៅយ៉ាងច្រើនវាស្មោះដោយកាយដោយមានទំនួលខុសត្រូវតែអាចិត្តគិតគិតទៅនោះគេនោះគ្រាន់បើមានអត់ស្គាល់ចិត្តអីនោះអញ្ចឹងមករស់សមាធិនោះទៅទុកចិត្តអីកិលេសនោះពាកលោភៈតោសៈមោហៈបើនៅមានវាគង់តែជ្រៀតចំណុចណាមួយបន្តិចមិនខាននេះតែយើងវាអត់ស្គាល់ក្បត់ក្នុងទីនេះអាត្មាមិនគិតទៅដកដដេកនឹកគេនឹកឯងមែនទេអន្តិចហ្នឹងអន្តិចបន្តិចដែលយើងអត់ដឹងបន្តិចបន្តិចដែលយើងអត់ដឹងចឹងហើយបានជាសតិប្បដ្ឋានបដិបត្តិហ្នឹងទៅជាគន្លឹះនៃការចាប់ចិត្តហ្នឹងបានហ្នឹងហើយហើយញោមចង់ឲ្យថ្មប្រាប់វិធីសមាធិហ្នឹងសួរថ្មវាមិនសូវបកកែដល់សួរគ្រូសមាធិតែមកតើប៉ុន្តែត្រូវដាក់គោលដៅវិធីអីក៏ដោយអង្គុយសមាធិក៏ដោយអង្គុយពិចារណាក៏ដោយស្ដាប់យកទៅគិតក៏ដោយត្រូវមើល consequence របស់វាត្រូវមើលលទ្ធផលរបស់វាប្រសិនបើចិត្តហ្នឹងវា upgrade ឡើងជាងមុនវាល្អជាមុនមានន័យថាវិធីយើងនឹងធ្វើត្រូវហើយក៏ប៉ុន្តែវិធីអីក៏ដោយទៅបដិបត្តិ3ខែអង្គុយលើទឹកកកក៏ដោយចេញមកវិញកំណើននៃការគិតវាអត់ចម្រើនការយល់ដឹងមិនចម្រើនមានន័យថាវិធីនោះអត់ចម្រើនទេក៏ប៉ុន្តែយើងឥឡូវនេះឲ្យតែរឿងបដិបត្តិចង់បានតែចិត្តស្ងប់ឯងជាប់ត្រឹមតែស្ងប់ហ្នឹងស្ងប់គ្រាន់តែជាឧបករណ៍ដើម្បីចម្រើនបញ្ញាទេត្រូវដឹងចឹងថាមិនមែនជាប់ត្រឹមស្ងប់ឯងអញ្ចឹងបានអ្នកអាមេរិកម្សិលមិញស្មាបើកមើលមេសសេចសម្លេងគេមកថាដំបងវា stress ពេកវាពិបាកចិត្តពេកស្ដាប់ស្មានឹងគឺក្រន់តែចង់ឲ្យចិត្តស្ងប់ទាល់តែក៏ស្ដាប់យល់បានក៏ដឹងនោះមែនទេការស្ដាប់ធម៌ការពិចារណាធម៌មិនមែនរឿងចិត្តស្ងប់ទេគឺដើម្បីបញ្ញាហ្នឹងហើយឥឡូវញោមកំណត់ចិត្តខ្លួនឲ្យអត់តបាននេះអួតតែខ្លួនឯងចិត្តស្មោះទៀតធម្មជាតិវាអត់ស្មោះស្រេចទៅហើយកើតហើយរលត់ទៅកើតហើយរលត់ទៅអត់នៅទេអត់នៅទេហ្នឹងហើយហ្នឹងហើយឲ្យតែថាបងស្មោះតែអូនមួយនេះគ្មានដឹងខ្យល់អីទេអូនស្មោះតែបងមួយហ្នឹងក៏គ្មានដឹងខ្យល់អីដែរ
្មានដឹងហ្មងចាញ់បោកចិត្តខ្លួនឯងគាត់មិនមែនបញ្ឆោតចិត្តគេនៅពេលដែលលោភៈវាខ្លាំងវាថាអាហ្នឹងហើយមែនទេណែប៉ុន្តែអាលោភៈដូចភ្លើងអញ្ចឹងតួស្រឡាញ់របស់វត្ថុយិនដូចភ្លើងឆេះអស់អញ្ចឹងឆេះយូរទៅអស់នឹងទៅទៅជាអីទៅជាផេះសួរថាពីណាក្បត់ពីណាវាគ្មានពីណាក្បត់ពីណាទេភ្លើងមិនមែនក្បត់អស់អស់ក៏មិនមែនក្បត់ភ្លើងយល់ទេភ្លើងដែលវាឆេះលែងឈប់ឆេះអស់នឹងព្រោះវាអស់កន្លែងត្រូវឆេះវាអស់កន្លែងត្រូវឆេះហេតុអីបានពីមុនស្រឡាញ់អូនណាថ្ងៃក្រោយវាឈប់ស្រឡាញ់វាអស់កន្លែងស្រឡាញ់វាមិនមែនអស់លីងហ្មងអានឹងវាទៅជាការសង្គ្រោះគ្នាវិញឯងអាស្រឡាញ់ភ្លើងអាភ្លើងរាគៈហ្នឹងអស់ហើយព្រះសម្មាសម្ពុទ្ធអត់ដែរនិយាយតាមសត្វលោកឯងសត្វលោកថាស្រឡាញ់មួយនឹងមួយមិនព្រួយអីណានៃអូគ្មានដឹងខ្យល់អីទេពូនេះនិយាយអត់ស្គាល់គេលេះបើព្រះសម្មាសម្ពុទ្ធព្រះអង្គថាការសង្គ្រោះគ្នាដោយធម៌ឃើញទេទើបជាមង្គលពីព្រោះការសង្គ្រោះគ្នាវាមានតែចម្រើននឹកស្នោះគ្នាគិតពីគ្នាអានឹងស្រឡាញ់ដោយមេត្តាហ្នឹងពុទ្ធតារសសង្ឃោនោះការសង្គ្រោះបុត្រនិងភរិយានេះដូចលើកមិញថាសុំឲ្យប្រុសទាំងឡាយហ្នឹងវាទល់តែប្រុសទាំងឡាយហ្នឹងវាបញ្ចូលស៊ីមមួយគឺស៊ីមសង្គ្រោះទៅវាចេញមកវិញវាសង្គ្រោះប្រពន្ធកើតអាធោសង្គ្រោះហ្នឹងវាអាចលុបរាគៈបានឃើញទេវាមានភងាអញ្ចឹងបើយើងសុំឲ្យអញ្ចេះសុំឲ្យអត់ទេវាទល់តែស៊ីមនឹងចូលក្នុងគាត់សិនអាចមកអីលើគាត់ហ្នឹងអាហ្នឹងយើងគិតគាត់មិនបានគិតផងណាអាហ្នឹងយើងគិតដល់គាត់អត់បានគិតនៅអត្រាលើបាទហ្នឹងហើយចឹងវាមានតែការសង្គ្រោះហែហ្នឹងហើយអញ្ចឹងបានយើងមើលរៀបការឡើងងាយលែងគ្នាដោយសារអីដោយសារយកអាការស្រឡាញ់ទៅលើអាស្អីខាងក្រៅហ្នឹងស្រឡាញ់ស្បែកបន្តិចខាងក្រៅហ្នឹងប៉ិនតែគេប្រើពាក្យប្រតកោស្រឡាញ់ចិត្តមែនទេគឺជាប់ជាពាក់ដោយអំណាចរាគៈខ្លាំងហើយឥឡូវនេះឧបករណ៍ឥឡូវនេះកាន់តែធ្វើឲ្យមនុស្សឆាប់បែកគ្នាដោយសារអីស្រឡាញ់ពីមុនស្រឡាញ់អ៊ុនណាស្រឡាញ់ងុំណាព្រោះមួយខែជួបគ្នាម្ដងឯនោះជួនកាលឥឡូវហៅអូននោះណានៅណាហិចបាត់ទៅណាមែនទេហើយអាដបងហ្នឹងរវល់មិនក៏ឆ្លៀតបន្តិចដែរមែនទេអូននោះនីហ្នឹងហើយនៅនេះមួយថ្ងៃអន់ណាស់ក៏4 10ដងហើយមែនទេប៉ុន្តែដល់ស្រឡាញ់ហ្នឹងវាមិនតាន់ស្ងប់ប្រមាណទេវានៅតែស្រឡាញ់ថាបោះអញចឹងដែរតែដោយគិតអាដំណាក់កាលនៃការស្រឡាញ់វាគិតថាងយល់ចិត្តគ្នាហើយអញ្ចឹងមិនបានស្និទ្ធអីតិចតួចក៏មិនអីដែរអ្នកអាចចាប់ដើមគិតថាមិនអីប៉ាមកខាងទៀតគិតថាអីពីមុនអញទៅណាទៅកសួរដែរទៅឯណាក៏ប្រាប់អញដែរឃើញទេដល់ឥឡូវវារវល់ដល់រវល់ទៅបងរវល់អីចេះចុះណាឯនោះគិតថាគេលែងនឹកអញសង្ស័យការសង្ស័យគេលែងនឹកអញកុំថាណាគ្មានសុភមង្គលអីជាមួយនឹង iPhone នឹងទេសិតតែចង្រៃទាំងអស់ប្រើមិនសូចង្រៃទាំងអស់តែជឿនឹងអាឡូចុះអាឡូឡើងអាឡូចុះអាឡូឡើងហើយតបាត់បន្តិចហ្នឹងសង្ស័យសង្ស័យហ្នឹងសង្ស័យហ្នឹងសង្ស័យហើយដល់យូទៅក៏រងទីតែ3ឆ្នាំហ្នឹងអស់ហើយអស់ហើយនេះយើងម្នាក់រស់រឿងហើយបងឯងមិនក៏មិនម៉េះអូនមិនម៉េះសេកអូនមែនទេមែនទេអត់យល់អត់យល់ហ្នឹងហើយបាត់អត់ដឹងហ្នឹងហ្នឹងហើយលើស្មាននិយាយពីសម័យទំនើបសម័យទំនើបហ្នឹងអញ្ចឹង
មួយទៀតប្រពន្ធច្រើនតែចាញ់បោកប្តីដោយសារតែហ្នឹងដែរម៉េចផ្សេងមកបងនឹកអូនរហូតប៉ុន្តែបងនឹកអូនខាន់ពាកទេខាន់ពាកទៅពូប្រពន្ធសំណុកបោកហ្នឹងកុំនិយាយរឿងហ្នឹងនិយាយវ៉ាដូចឈឺចាប់ហ៎មិនយកឲ្យឈឺទេនិយាយមែនតើអញ្ចឹងបានថាបើយើងចាប់ផ្ដើមធម្មតាអាភិបធម្មតានឹងនៅបានយូរតែបើចាប់ផ្ដើមមិនធម្មតាបន្តិចទៅវាមកធម្មតាព្រោះមនុស្សយើងធម្មតាតើអញ្ចឹងបានពាក្យអង់គ្លេសគេថាម៉េច Don't get married in the morning because you never knowwho you will meet in the evening កុំបញ្ញាប់រៀបការនៅពេលព្រឹកព្រោះអ្នកមិនដឹងថាពេលល្ងាចអ្នកនឹងជួបនរណាគេទេពីព្រោះអីអា sweet ហ្នឹងនៅ being girlfriend and boyfriend ហ្នឹងវា sweet ណា sweet ទេ sweet ទេ sweet ការឲ្យភ្លាមអស់ sweet រលីងហ្នឹងហ្នឹងឯងដោយសារអីដោយសារយើងវាអត់ដើរតាមលំនាំនៃតែងសេចក្តីតែងសេចក្តីបណ្ដាំទៅព្រោះវានៅមានលំនាំបញ្ហាហ្នឹងអូអាហ្នឹងគេមកតិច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 ដបងហ្នឹងមិនចាប់ដើមលឿនមកឯងលំនាំណាព្រៃព្រឹកស្មើចម្រៀងពីដើមដឹងហ្នឹងគុណមើលអីមើលមេឃមេឃក្រហមឆៅគុណមើលភ័ក្រពើថ្លៃឲ្យពណ៌ក្រហមខ្ចីគេប្រៀបធៀបធម្មជាតិសិនគេមិនតន់ដល់អាទៅហ្នឹងទេឯងឥឡូវចេញចម្រៀងទៅបងបេះដូងលហែកហ្មងវាអស់លីងហ្នឹងវាអស់ហ្នឹងហើយអញ្ចឹងបានវាឆាប់អស់ហ្នឹងឯងរឿងអីមកវាយើងចូលដល់កន្លែងផ្អែមបាត់ហើយវាអត់មានឃុំរងវាអត់មានសេចក្តីផ្ដើមលេងតែចូលទួសេចក្តីវាទៅករោះបញ្ចប់ហើយមែនទេរបៀបតែងសេចក្តីវាត្រូវមានលំនាំបញ្ហាដល់លំនាំឡើងហ្នឹងបានគេចំណូលបញ្ហាវាទាញឲ្យចូលចូលហើយបែរវាកោតជាចំណោតបញ្ហាវាយអញ្ចឹងបានគេទៅជាទួសេចក្តីវាព្រោះព្រោះបានគេធ្វើ conclusion មតិសង្យោគហើយបានគេបញ្ចប់ដោយល្អឃើញទេតែយើងឥឡូវមើលគ្រប់រឿងអត់មានសេចក្តីផ្ដើមអត់មានលំនាំអត់មានអីចូលទួសេចក្តីយកហ្មងអញ្ចឹងតើវាចូលទួសេចក្តីវាវិលទៅរកកន្លែងជាប់ហើយតើចូលដល់ចំណុចផ្អែមបំផុតវានឹងទៅសាបហើយហ្នឹងអញ្ចឹងມັນចាស់ចាស់ពីដើមយើងបន្តប្រពៃណីចាស់ចាស់ពីដើមស្មាត់ថាអត់ទេប្រពៃណីខ្លះល្អគាត់ព្យាយាមស្វែងយល់ពីគ្នាម្ដងបន្តិចអត់តន់ផ្អែមបងអូនទេអត់ទេប៉ុន្តែពេលគាត់នៅយូរទៅគាត់ទំនាក់ទំនងគាត់ជិតស្និទ្ធជាងមុនជិតស្និទ្ធជាងមុននឹងវាចូលទៅចូលទៅរហូតដល់គាត់មានអារម្មណ៍ថាអត់គ្នាអត់បានយល់ទេហ្នឹងហើយតែយើងឥឡូវវាចូលទៅដល់ផ្អែមហ្មងដល់ផ្អែមអស់ហើយវាអស់អស់អស់អត់មានអីផ្អែមជាងនឹងតោះទៀតទេអស់តែប៉ុណ្្នឹងចាប់ដើមសាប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 អស់លីងអ ក្លាសាតាមពីដើមមកហ្នឹងហើយតែបើសិនជាយើងទៅព្យាយាមរកផ្អែមមកវិញវាជារឿងកំសត់មួយទៀតណាទៅរកផ្អែមមកវិញរកមិនឃើញទេជាការពិតតាគណៈចិត្តវាខុសគ្នាពីមុនយ៉ាងម៉េចឥឡូវនេះមិនមែនគណៈចិត្តពីមុនទេវាជាគណៈចិត្តថ្មីថ្ងៃក្រោយក៏រឿងថ្មីក៏ប៉ុន្តែកុំប្រៀបគ្រប់យ៉ាងទាំងអស់តែកាលណាយើងប្រៀបយើងកើតទុកពីមុនអត់អញ្ចឹងឥឡូវមិនក៏អញ្ចឹងអាហ្នឹងកើតទុកហើយយល់ទេយល់ទេទទួលត្រឹមអីដែលគេឲ្យយើងទៅសុខហើយកុំចង់បាននៅស្អីដែលគេឲ្យយើងអត់កើតរឿងឲ្យវាជារឿងមួយប៉ិននិយាយពីយើងចង់បានពីគេនោះណាបើយើងចង់បានពីគេគួរទទួលយកត្រឹមគេឲ្យកើតអានឹងអត់ទេសាទេពេលខ្លះខ្ញុំមិនហត់ទេបោះឲ្យគេរហូតមិនហត់ទេគេដែរយើងសោះហ្នឹងហើយបើយើងចង់បានអីពីគេត្រូវទទួលយកនៅអ្វីត្រឹមគេឲ្យកើតបើយើងចង់បាននៅរបស់ដែលគេឲ្យអត់កើតអ្នកដែលកើតទុកគឺយើងយល់ទេ
យល់ទេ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 វិមានរបស់ដល់ច្រើនដែលគេឲ្យយើងតែយើងអត់ព្រមទទួលយើងចង់បានរបស់មួយដែលគេយើងឲ្យយើងអត់កើតនោះទើបជាបញ្ហាមកពីយើងអត់ទទួលណាហ្នឹងហើយញញោមបើអាត្មាបើអាត្មាវាមិនតាន់ទៅគ្រប់យ៉ាងទាំងអស់សេចក្តីទុក្ខរបស់យើងនឹងមិនមែនពពុតមិនជ្រាបទេព្រះអង្គជ្រាបអស់លិញហេតុអីបានមានពាក្យមួយថាគេឲ្យយើងនៅរបស់ដែលយើងទទួលអត់បានមានម៉េចបានកើតពាក្យហ្នឹងម៉េចបានកើតពាក្យហ្នឹងម៉េចបានទទួលអត់បានហ្នឹងហើយវានៅតែលើចិត្តដដែលវានៅតែចិត្តដដែលនៅតែចិត្តដដែលរឿងទាំងអស់ថាវានៅតែលើចិត្តដដែលនៅតែលើចិត្តដដែលព្រោះអីព្រោះតែយើងកន្ទក់កន្ទិញយ៉ាងណាក៏ដោយរឿងវានៅតែជួបអញ្ចឹងដដែលវានៅតែលើចិត្តដដែលវានៅតែលើចិត្តដដែលមែនទេវានៅតែលើចិត្តដដែលមែនទេរឿងយ៉ាងណាក៏នៅតែលើចិត្តដដែលបានឬមិនបានយើងអ្នកថាយើងអ្នកគិតពុទ្ធធម្មជាតិនឹងអញ្ចឹងមែនអត់វានៅអញ្ចឹងដដែលចាំបានស្មាតទៅកំពង់ចាមស្មាតនិយាយទៅតាមមកគាត់សោកអូយសោកក៏ត្រូវរឿងគាត់ហ៎មកថាអឺប្តីទៅខូចវាមិនមែនរឿងល្អទេវាខូចទៅហើយមែនទេខូចហើយតែយើងនេះខឹងក៏ជារឿងខុសមួយទៀតដែរទៅប្រច័ណ្ឌនងអាហ្នឹងជារឿងខុសមួយទៀតពីព្រោះអីពីព្រោះវាសុទ្ធតែជាអកុសលហើយលទ្ធផលសុទ្ធតែអត់ល្អទាំងអស់មានពេលខ្លះបើយើងអត់រករឿងខ្លាំងប្តីខូចឲ្យយើងដឹងតែបើយើងតាំងពេកគេរឹតតែខូចអត់ឲ្យយើងដឹងល្បិចកាន់ច្រើនជាងមុនឯតាមួយក៏សោយហោះហោះត្រូវរឿងគាត់ស៊ីបើត្រូវហ អានឹងយើងអ្នកគិតប៉ុន្តែបើកលែសគិតវាគិតបើកលែសកើតវាគិតមិនឃើញទេអានឹងគឺជាគេឈ្មោះឋានៈនឹងគ្មានទុបជាប់ទេអានឹងគឺជានាមនឹងបញ្ញត្តិក្រៅទេជាស្អីក៏ដោយតែកលែសដល់ហើយវាគ្មាននៅទេអញ្ចឹងបានធ្វើថាអូគាត់ជាអ្នកដឹកនាំអញ្ចឹងអញ្ចឹងអញ្ចឹងនៅអូស្ត្រាលីស្ដាច់សង្ឃកាតូលិកមួយគេទៅចាប់ដាក់គុកជួបសិទ្ធិប្រធានាធិបតីទៅប្រជុំ The World គឺជាស្ដាច់ថងធំរបស់កាតូលិកសំទោសអ្នកគេផ្សាយព័ត៌មានមិនមែននិយាយហ្នឹងណាអីយើងគិតហីមនុស្សនេះឋានៈធំជាអ្នកដឹកនាំគេធំគួរទៅធ្វើអីមិនធ្វើមួយក្មេងប្រុសណាគេប្តឹងគេចាប់ដាក់គុកបាត់ហើយនិយាយពីគុណសម្បត្តិនោះល្អអូយល្អហើយយើងចេះថាអូយអញ្ចឹងមិនអីទេងាប់ហើយអាត្មាតាំងពីយល់សេចក្តីនៃធម៌ពិតណាស់ឆ្លប់បញ្ចាំងពីជីវិតខ្លួនឯងអាត្មាគ្មានទុកចិត្តពីណាមួយថាអត់ខូចទេឲ្យតែប្រថុជនខណ្ឌវាមិនតន់ខូចវាដល់រឿងវាខូចហើយព្រោះវាមានកំណត់របស់វាប្រថុជនវាមានលីមីតរបស់វា
ខណៈពេលហ្នឹងមិនអីទេអញមិនពុលទេលៀបសការៈប៉ិនមានអីមួយទៀតដែលវាអាចទៅបានពពុតប្រាប់ច្បាស់ណាស់ទីបំផុតនៃសេចក្តីល្អរបស់ពធជនមាន5ទី1ព្រោះលៀបសការៈព្រោះទ្រព្យសម្បត្តិក៏អាចខូចដែរហ្នឹងហ่ะប៉ិនអ្នកខ្លះគាត់មានសមាអាជីវៈក៏រស់នៅគាត់មិនកេងប្រវាញ់គាត់មិនអីទេត្រឹមតែរឿងរស់ស៊ីក៏អត់ខូចមែនក៏ប៉ុន្តែគាត់អាចខូចរឿងផ្សេងវាពាក់ព័ន្ធនឹងកិត្តិយសអ្នកខ្លះអត់ហ៊ានត្រង់ទេធ្លាប់ធ្វើអាក្រក់ក៏ដោយក៏មិនហ៊ាននិយាយដែរពីព្រោះខ្លាចបាត់មុខមាត់ក៏អាចធ្វើអាក្រក់ដែរឃើញណាអ្នកខ្លះទៀតក៏អត់ជាប់ទេលៀបសការៈក៏មិនជាប់គេឈ្មោះក៏អត់ជាប់ក៏ប៉ុន្តែវាអាចពាក់ព័ន្ធនឹងញាតិរបស់គាត់ធ្វើជាមេធាវីក៏ដោយធ្វើជាអ្នកច្បាប់ក៏ដោយពងតយុត្តិធម៌យុត្តិធម៌ស្រាប់តែវាកើតលើក្រុមគ្រួសារឯងឃើញណាបើកាត់តាមច្បាប់ត្រូវស្លាប់បងប្អូនត្រូវស្លាប់ម្ដាយនោះជារឿងមួយដែលគាត់អាចហើយហ្នឹងហើយអញ្ចឹងມັນច្រឡំសេចក្តីល្អសេចក្តីខ្លះខ្លះនិយាយធូរល្អណាស់កំចាត់សេចក្តីអាក្រក់ជឿប៉ិនអាក្រក់ក្នុងក្រុមអត់ព្រមកំចាត់ទេក្នុងខ្លួនឯងអត់កំចាត់ទេឃើញតែអាក្រៅក្រុមឃើញទេវាអត់យល់អត់យល់ថាស្អីជាអាក្រក់ដែលត្រូវកំចាត់មែនទែនហ្នឹងហើយអជួនកាលធ្វើញាតអត់អីទេទ្របក៏អត់អីញាតក៏អត់អីកិត្តិយសក៏អត់អីប៉ុន្តែពាក់ព័ន្ធនឹងអវយវៈពាក់ព័ន្ធនឹងសុខភាពពាក់ព័ន្ធនឹងគ្រោះថ្នាក់ឧទាហរណ៍ថាណែបើមិនសញ្ញេលើអាហ្នឹងទេគេកាត់ដៃកាត់ជើងចោលឧទាហរណ៍ថាគេកាត់ក្តីឲ្យអ្នកឯងធ្វើផោះតាំងឲ្យប៉ដិតមេដៃថាហ្នឹងខូចមែនបើអ្នកឯងមិនព្រមធ្វើទេត្រូវកាត់ទាំងកាត់ដៃខ្វេះភ្នែកត្រួតរួចអត់កុំច្រឡំណាវាមានកម្រិតណាហ្នឹងអំអ្នកខ្លះទៀតអត់ទេដាច់ជើងដាច់ដៃកុំខ្វល់ប៉ុន្តែគេគម្រាមដល់ជីវិតទៀតហ្នឹងមានកម្រិត5ហ្នឹងយកអាហ្នឹងទៅថ្លឹងរៀនថ្លឹងរឿយរឿយលែងហ៊ានមើងគេហើយយើងពេលនេះយើងល្អសង្គមនៅល្អប៉ុន្តែយើងមានសិទ្ធិសេរីភាពយើងចេះថាយើងល្អអញ្ចឹងទៅតែយើងអត់តន់នៅក្នុងគំនាបគំនាបអីមួយយើងអាចឲ្យគេងាប់ជំនួសយើងណាមនុស្សពធជននឹងអញ្ចឹងណាមែនទេយល់ឲ្យច្បាស់មើលយល់ឲ្យច្បាស់អញ្ចឹងបានស្មានថាអ្នកណាល្អអាត្មាឧបត្ថម្ភគាំទ្រថាជាមនុស្សល្អតែបើនៅក្នុងឈ្មោះពធជនមិនមែនល្អរហូតទេបើល្អរហូតដល់ស្លាប់ក៏បានដែរតែនៅពេលនេះអ្នកល្អព្រោះមិនតន់មានសម្ពាធអីមួយឲ្យអ្នកធ្វើអាក្រក់នឹងហើយអញ្ចឹងកុំជេរមនុស្សអាក្រក់អីយើងក៏មិនតន់ផុតអាក្រក់ដែរអញ្ចឹងបានស្មានឃើញគេចាប់ចោលបានវៃចោលវៃអីឡងណាឡងណៃនឹងឃើញទេធ្វើឲ្យមនុស្សយើងគេមើលមកពីក្រៅឡើងសាហាវម៉ាសឹងតែខ្លាចអ្នកវ័យចោលជាងចោលឆក់កបោបទៀតចោលឆក់កបោបបើយើងនិយាយពីទោសអត់ស្លាប់ទេទោះបីគាត់ឆក់ឲ្យគេធ្លាក់ស្លាប់តែគ្មានចេតនាសម្លាប់តែបើយើងវ័យសម្លាប់គឺយើងជាឃាតករទោសតាមធម្មជាតិក៏ខ្លាំងជាងទោសតាមច្បាប់ស្រុកគេក៏ខ្លាំងជាងព្រោះសម្លាប់ដោយចេតនាអញ្ចឹងសម្រាប់ចោលក៏ដោយយើងគ្មានសិទ្ធិកាត់ក្តីទេដល់រាប់ណាគេរកផោះតាំងគ្រប់គ្រាន់មិនតាន់បានតាមច្បាប់ចុះបើយើងចាប់ច្រឡំលើកថ្ងៃណានោះលេងវាយច្រឡំអ្នកកសែតគេនេះច្រឡំហើយឲ្យតឡាតបុកគ្នាអត់ព្រួតគ្នាជួយសង្គ្រោះហេអាណាដេកទឹកទឹកអាណាងាប់អីងាប់ទៅអត់ជួយហានឡាមពេលឡានអីទៅជួយតវៃហេជួយតវៃអ្នកបុកហេវៃវៃវៃជួលទៅយកស្អីទូរស័ព្ទគេអីបន្លំនឹងហើយយករបស់នឹងអញ្ចឹងបានអាត្មាអត់គ្រប់គ្រងសោះការអ្នកណាផ្សាយស្អីប្រឆេះឲ្យខឹងអីអាត្មាអត់គ្រប់គ្រងទេប៉ិនតែយើងមើលឲ្យតណ្ណាចិញ្ចេអីចេទៅចេទៅចេសំតចេសំតងប់សំតចេសំតងប់ថ្ងៃណាវាវិញងប់ចំខ្លួនឯងនឹងឯងឲ្យតែយើងបញ្ឆេះកំហឹងឧទាហរណ៍ថាឥឡូវឃើញគេធ្វើអាក្រក់អីមួយយើងប្រឆេះឲ្យវៃប្រឆេះឲ្យវៃបុកគេឲ្យឃើញអ្នកវៃអ្នកតកងឡានយើងប្រឆេះឲ្យវៃវៃចុះយើងមានឡានលើផ្លូវដែរថ្ងៃណាមួយគ្រោះនឹងនឹងធ្លាក់ដល់កូនរបស់អ្នកថ្ងៃណាមួយគ្រោះនឹងនឹងធ្លាក់ដល់ខ្លួនរបស់អ្នកដែលអ្នកបើកឡានដែរនោះមែនមែនអីកង់ត្រាច់កង់ធ្នងវិលវងគង់ទៅដល់ខ្លួនឯងយល់ទេយល់ទេហ្នឹងអញ្ចឹងវាផ្ដើមពីញាតិញោមទាំងអស់គ្នាមានកូនមានចៅជួយបរៀនគ្នារឿងហ្នឹងកុំព្រួតគ្នាវាយមនុស្សព្រួតគ្នាសង្គ្រោះមនុស្សហ្នឹងហើយឃើញគេជួយអីសង្គ្រោះអីយើងរៀន
สิงครูเรียนอาเปอร์ปันขนาดเอาฉลาดพองคลาดกิโทยมโทไอตัวช่วยกิบอกยังโยตนาบัตจังกรมตัวเจ็ดกับบ้านขันเตฮาวเปลี่ยหรือก็ฮาวลานไปได้จังนุกจิจิกาสิงครูหายจึงกาเคยกิบอกเคยกิดูเลยจังยังตัวเล็กยังตัวจะจนจอบจาวกับเมียนนายจังเตาฉลาดกลายหนึ่งเมียนไอตีเดจิตดอลมองอันเนาะยังเกิดปัญหาจ้ะงมเหยียดยมรีบจังหันรีบไอเด็ดยังนั่งไงอ๋อจังผ่องจังมาเตยเตาเลยมุ้ยเตี้ยเลยคล้ายอ่ะจ้ะฝ่ายกรมป้องชมกันนะมาตอนปีนี้คืออายุภายใจหาสับหายชมกันนะมีจงงอมุ้ยจังเอาจักรูเอาอวัตถากายกเทียนมาได้ปีกดเตอดดมกอนในใจได้ในสลบจำใบมีนโลกอาจารย์หรือก็ประซองหายเตอหรือก็โกนอาการเทียนมาได้ยกเตอดวัดได้มีนโลกอาจารย์นั่งประซองกงในวัดนุช่วยจัดใจเอาไอ้บานได้หรือเต้กุญแจขยมคณะเนื้อตายมีนเหมือนเตลสังไซแล้วหดเมาตั้งเจตลือเรื่อยเรื่อยเมาหดเอาเป็นนี่เอาคนน่ะโอ้ก็ล้อเล่นเรื่อยกอดซัวเรื่องโยเทียมาได้ปกตัวด่าวัดไอ้นั่งกูแต่มีนอาจารย์นอมโลกนอมได้หรือเต้เมื่อเนี่ยโยทอยโยทำไหมนะจะไปนั่งไงเทียดปิดเปี้ยแต่เทียดช่างใส่นั่งไงเวียนมันคอกปิดปันตายนี่เต้เนี่ยเวียนเมียนไอเต้ก็ปันตายยังเวียนเมียนแบบเบียบเมียนแบบปีนี้เมียนจ่าจ่านอมเธอไอจังตัวรุมหลักกลกอดไอจังเวียนมันเจ๋อไอได้ปันตายบ่เส้นเจียงดักจุ่มเนื้อมวยถัดเต้าตายเมียนตีมวยคือเนี่ยดักนอมนั่งหลงงงตีปีคือจะเจตนาชีรบอรบอกเกปั้นแต่บัสันจะกัดโยปไปนิดดำใบอบรมเตะเทอร์ปิธีเตอร์ดำใบโกนมาจังตั้งยี่อบรมลึกกลไอจังวิจิเจตนาหล่อเมนท่าอ้อยแต่เทอร์สตากระด้วยนะผู้ปกเปียบรอยยังบุกการกรรมปิธีไอ้นั่งสัตตะขนองโกบ่มน้องอบรมก็เหาะคลาเมนคลาปั้นแต่คลายโลเวนเนอร์แต่ตุ่มรวงหายตุ่มรวงนู้เวคลายตัวจีอาจีวกรรมรบอกเกนั่งไงปัญหาบางยุลเมนเทนเรื่องสัตว์ครูนไอ้ต้องอ่ะนั่งเรื่องเกท้าจีเรื่องระบบเกแต่เรื่องระบบยังยุลชิบะเติบเถื่อนั่งจังมันมาเสียไงมดดาท้าเนี่ยเมียนปัญญามันเมนเละกันนะกาเถื่อแต่ตามเกน้องมันเมนจีเละกันนะปัญญาเต้เห็นนะเนี่ยเมียนปัญญายุลชิบะเติบเถื่อเถื่อหายเมียนสิกได้คลาหันตัวตัวเขาเต๋อนั่งจังปนังจ้ะมันจังไอ้ยังติดติดอันติดจ้ะนะงานดังเรื่องกีตาร์สุดไอ้สดับมาอัดเมนสดับมาได้อัดเด้สดับได้แต่จอมมาตอนนั้นไงเรื่องสัจจะโทมัดต่อสับจอมเรื่องนั่งไงทำไมยัยเรื่องโยโย่ไปเรื่องโยมปลอกทำไมนะนั่นไงเรื่องกีธาหัวไงนั่งไงยัยโยมจองบ้านปุ่นลือทำไมอ่ะในจีเปียจองกรอยบอกทำไมท่าบ้าจองบ้านปุ่นลือทำไมสำหรับจีเบิร์ดนะบัมพลิกอากีธานั่งเจ้าหรอเฮ้ยสไวโรกาปิดเชิงปีขนองระบายยังตามเมื่อกี้ระบายพระสมาสามปุ่นนั่นไงจองบ้านตึกทำไมถอยจักตึกจักเจ้าอันนั่งนั่งไงก็กันนะส่วนทวายมังกรลงมาจากครูได้สกเรกรุบนั่งได้สกเรจัตละในขนมเป็นนี้ขนมกระนาบานสดาบตามเพคละให้มีนักบานหมอกจุบตัวคือสบายจิตแล้วขนมกระนาชงเอาเตะเติงนั่งประเดี๋ยวปปนประเดี๋ยวปปนนั่ง
ដែលមានដែលបានគ្នាជាប្តីប្រពន្ធនឹងវាហេតុបច្ច័យនឹងយ៉ាងម៉េចបានជាបានគ្នាជាប្តីប្រពន្ធនឹងឬក៏ហេតុពីអតីតផងឬក៏បច្ចុប្បន្នផងឬក៏ត្រូវតែមានមកប្តីប្រពន្ធអាចខានបានហើយខ្ញុំកណាសួរមួយទៀតតកតងនឹងរៀបចំផ្ទះតែយើងគូរៀបចំផ្ទះយ៉ាងម៉េចផ្ទះថ្មីអាលោកម្ចាស់នឹងផ្ទះថ្មីយើងរៀបចំឲ្យទៅតាមពុទ្ធសាសនានឹងតែយើងគូរៀបចំយ៉ាងម៉េចឲ្យវាត្រូវទៅតាមពុទ្ធសាសនានឹងខ្ញុំកណាមានតែប៉ុណ្ណឹងរឿងប្តីប្រពន្ធនេះហេតុធំចម្បងបំផុតគឺនៅមានកិលេសអស់កិលេសឡើងត្រូវការរឿងប្តីប្រពន្ធហ្នឹងអានឹងហេតុធំមែនទែនប៉ុន្តែមូលហេតុដែលឲ្យជួបជាប្តីប្រពន្ធជាគូស្វាមីភរិយាអមក្នុងន័យអមដែលនិយាយជាលក្ខណៈប្រសូតនោះមាន2ទី1ធ្លាប់មាននិស័យពីពុទ្ធជាតិមកទី2គឺការស្គាល់គ្នាបច្ចុប្បន្នហើយទំនាក់ទំនងបច្ចុប្បន្នហ្នឹងទោះបីវាមិនធ្លាប់មានពីមុនមកកាត់កាលក៏ដោយឲ្យតែញឹកញយញយញឹកញឹកញយញយញឹកញឹកញយញយឃើញទេអីស្នេហ៍មិនឈ្នះហ្នឹងស្នេហ៍មិនឈ្នះស្អិតអះមិនឈ្នះស្និតហ្នឹងហើយហើយប្រុសចឹងដែរត្រូវមានរូបមន្ត3ស្មើចេះតាមទឹករឹមដារោគេថាដើម្បីបានទី1គឺមុខក្រាស់ដៃលះចិត្តហ៊ានណាអត់ឮអត់ឮមកនេះបានឮហ្នឹងហើយហ្នឹងគណៈគណៈនមស្ការថ្វាយបង្គំម្ចាស់គ្រូព្រមទាំងគ្រូម្ចាស់គ្រូព្រះអង្គថ្ងៃនេះបានជាលោកម្ចាស់បានលើកប្រធានបទរឿងហ្នឹងឲ្យគណៈចង់សនំពោលោកម្ចាស់ចេះលោកម្ចាស់ថារឿងខលខូចហ្នឹងវាជារឿងធម្មតារបស់មនុស្សប្រុសចឹងឬមួយលោកម្ចាស់គណៈចង់សុំលោកម្ចាស់ថាចេះចង់ឲ្យលោកម្ចាស់ផ្ដល់ជីវិតពិធីសាសសម្រាប់ឲ្យមេផ្ទះគ្រប់គ្នាថាគួរធ្វើយ៉ាងណាទទួលយកយ៉ាងណាដើម្បីសេចក្តីសុខក្នុងគ្រួសារម្ចាស់គ្រូគួរតែធ្វើចិត្តបែបណាចង់បានប្រធានបាត់នឹងពិធីសាសបើយើងចេះតែបន្ទោសថាប្រុសខូចតែមួយយ៉ាងណាស្មារក៏មិនសូវឯកភាពទេហើយគ្នាទៅខូចមួយណាគេជាឆ្ងល់មែនអត់បើសិនចេះប្រុសគាត់ទៅខូចតែប្រុសគ្នាគាត់ចឹងទៅយើងដាក់បរិយឲ្យប្រុសហើយគ្នាប្រុសតែមួយតែស្រីអះអេមានខ្លះស្រីស្រីក៏មានដែរធៀបពិតណាកិលេសគ្មានប្រុសគ្មានស្រីទេកិលេសអត់ប្រុសអត់ស្រីទេតែទៀតណាតែទៀតណាកិលេសអត់ប្រុសអត់ស្រីទេរាគៈតណ្ហាតណ្ហាអីប្រុសតណ្ហាអីស្រីគ្មានទេដូចភ្លើងមានភ្លើងប្រុសមានភ្លើងស្រីដែរវាអត់មានជាធម្មជាតិអញ្ចឹងណាជាធម្មជាតិទេខូចដូចគ្នានឹងប្រុសហើយស្រីហ្នឹងវាក្រាន់តែអញ្ចេះហ្នឹងហ่ะក្រាន់តែថាប្រុសខលបោកចំហច្រើនស្ត្រីក្រណលាក់លៀមជាងខ្មាស់អៀនអដល់ទៅនៅស្រុកគេស្រុកគេដែលគេលេងគេចំហអូស្រីសាវជាងប្រុសចងាយណាស់អត់ទេមែនណានៅអូស្ត្រាលីស្មើជួប Uber អ្នកបើក Uber ក៏ថាងោស្រីអូស្ត្រាលី crazy មកឈួតហ្មងគេបើកខ្លាំងពេកហ៎ដល់បើកខ្លាំងពេកប្រុសគ្មានសិទ្ធអីបន្តិចទេប៉ូលីសអូស្ត្រាលីចាញ់ប៉ូលីសខ្មែររឿងចំណុចមួយប៉ូលីសខ្មែរបើស្រែកថាចោលប្តឹងអីរត់ទុតដេញបាញ់ភិញភូមិភិញភូមិបានណាប៉ូលីសអូស្ត្រាលីឲ្យទៅលឺចោលហៅងាយមកទេខ្លាចសំសាកណាអូស្ត្រាលី
นมกดมือไปยังไงยังกดหายแต่บอลลือแต่ใส่ใส่เตะแต่เฮาแต่ไปเธอบาตอนตุ่มโมว้าวสังอมตอนด่าสังอมตอนด่าได้เนอะตัวซับเจ้าฟังคือวิตเตะตัวนี้ไอ้ตัวดอดเพลียมันบ่มนองตะกี้ปะได้มาเนี่ยนั่งไงเคยเนี่ยถ้าวิอัดเมียนเปราะอัดเมียนใส่อัดเมียนลูกสองอัดเมียนก่อเตะกี่เล่ยื่นเจตดาเลือดตุ่มรวงบูโลกให้ไม่กันเอาตะคัลตุ่มรวงโลกนี่เมียนละอ้อเมียกระไรเคยบอกอังฮาพิคอปีลพิคอจีบันเด็ดซามันเอปีลปีลลังเมียนเรือนะยอดเลยอันเยอะยอดติดทนแต่ยังทำไมมันกันเชิงเพราะมาทัศน์ท่าอ้อยคะแนนตุ๊กคาลมวยหนักเก้พอเยอะเลยจังบางกะลือหนึ่งนั่งไงเทียบเป็ดสิกได้ซอกเบยังจังบางคืออัดบานหมดไม่ในจังบานซอกเอ๊ะแต่อัดซอกตีเอาแต่ยังจังบานซอกเวียขมิ้นซอกตีปลุกขนมจีวิทย์นี่เวอัดซอกสลับหายจะมาประโยชน์จีเปียงเล่มฉับยลเมียนบอระมันเนี่ยนั่งตัวสู้ปะอังรัวสิกได้ซอก Lord my Lord I want happiness ขยมจังบานสุเพะเมียงกุลขยมจังบานสิกได้ซอกปะอังท่า easy สรุปละ first you have to choose I จังดมบ้งในอันตรกำจัดดออภิไอนั่งมือจิงอีโก้นั่งอันนั่งนะอันจองบานสกนั่งดออันนั่งมือจิงนั่งจะเซมั้ยยังยังจะเซอะไรจะเซจีขมายจ้ะขยมมาเปี้ยจองบานมาเปี้ยสิกได้สกมาเปี้ยมาเคลียมาเฟรจังนั่งเลิกดาเขียนจังยังลบเปี้ยขยมมือจิงนสารไอ้นสารจังบ้านสิกได้ศกจังลบอเปียจังบ้านมวยตีนสารไอ้สิกได้ศกนู้เป้เลยยังบัดขยมนั้งบัดอาจังบ้านนั้งศกนั้งนู้นั้งไอ้ศกนั้งคือนู้พร้อมได้อัดจังบ้านศกนั้งไอ้แต่จังบ้านอัดบ้านทีปีประตูจังเกียรติตอนนะฮะจีประพบในสิกได้ตกโสดหัวหลังไอ้เมนอัดสุดรอละไงสุดไอ้ตุกกับสัจจะนะเหตุปัจจุบันจิตตุกกับสมุทัยเยอะเหตุนามกาตุกคือตอนนะฮะแต่ยังโยตอนฮะตัวศกฮะเคยเข้าฮะนั่นไงยังสดับหายสดับตีสดับหายสดับตีท่าสิกได้ตุกการปิตันนะฮะตุกการปิตันนะฮะเปย์กับปุ่งผลลัพธ์ตอนนะฮะถ้าจังบานศกวิอัตรเอออัตตันยลนั่งไงอัตตันยลสมรายอ่ะแล้วก็สมรายไปเอาโยกเกิดอ่ะประบาคลาเท่าอ่ะสมรายนี่คือลวงอ้อยตามองกาสตรีตามสิ่งที่สมรายอ้อยเท่าเทินเจ้เท่าเทินเจ้าเท่าเทินเจ้ตายวิอัพเชียบาลวิอัพเชียบาลบ้านแต่อ้อยธนามสมรอนชื่ออ้อยเจียธนามไปชื่อติดนั่งไงหรือก็อ้อยแต่ธนามของงูเด็กอ่ะโทรลวงอ่ะมันเม่นจะโทษกึศปิจารณาเว้ยเม่นจะเรื่องเชียบาลเตะมันเม่นจะเรื่องเชียบาลเตะนั่นไงเปียปึ๊ดสำหรับเชียบาลเม่นสำหรับลูงไงจังบันยังเตาเปย์จึงการเตาเปย์สุรินเตาเปย์ไอ้ตัดดอกทูเพลียมกิดดักนำบัตรชื่อแต่นั่นไงจังยันยมกึศปิจารณาเหรอเมื่อกี้ปะทัวมันเอายืนตรอมแต่สตรีเพื่อฉันคือปราบเพื่อตรอมการตรอมคือจิตการรวมกลัวกลมตรอมแต่เตรียนให้โยนพร้อมตัวตัวทำหน้าเราไปได้ยังพร้อมทาเวียนจังให้สู้รุ่นยันตัวตัวบานอัดนั่นไงให้บัตรเวทงวนไปอันนั้นเกิดทำทั้งตู้นั่นไงให้แต่เพื่อทาตรอมทงวนน่ะเปียตรอมนั่งทงวนน่ะ
រហូតដល់យើងប្រើពាក្យថាខន្តីប្រែថាទ្រាំមែនទេមែនទេខន្តីគឺសេចក្តីអំណត់បានដល់ការតស៊ូព្យាយាមដោយតិចមិនកន្ត្រូលយល់ទេហ្នឹងហើយមានពេលខ្លះមិនតាមពិតយើងមានគ្រប់យ៉ាងគួរតសុកហើយឧទាហរណ៍ដូចបងអញ្ចឹងមកនិយាយឧទាហរណ៍ឧទាហរណ៍ហ្នឹងហើយយើងការទុកព្រោះយើងចង់បានរបស់ដែលអត់បានមិនមកពីអីទេយើងប្រៀបមនុស្សដែលមានសេចក្តីទុកដល់ច្រើនទៀតគេអត់មានឡានជិះទេគេអត់មានវិឡាទេគេអត់មានប្តីទៀតគេអត់មានក្រុមហ៊ុនទៀតគេអត់មានអីទាំងអស់តែយើងអីក៏មានដែរតែមកពេលយើងអត់ត្រេកអរជាមួយនឹងអានឹងយើងចង់បានរបស់ដែលយើងអត់បាននោះឯងគឺជាសេចក្តីទុកយល់ទេយល់ទេហើយហើយសួរថាអាយើងចង់ហ្នឹងចង់តាំងពីយូរមកដល់ឥឡូវបានអត់អាហ្នឹងអត់ទេឃើញទេអញ្ចឹងវាមិនមែនរឿងនងទេគឺរឿងយើងចង់រឿងខាងក្នុងរបស់យើងកលឹះតែបន្តិចទេជិះមានរឿងអីទៀតមានរឿងអីទៀតមានរឿងអីទៀតវាអត់រឿងណារឿងគឺយើងចង់អារបស់ដែលมันអាចបានហ្នឹងឯងហ្នឹងហើយទោះបីជាចង់បានហើយវាបានសុកហ្នឹងក៏អត់ទៀងទៀតវាអស់ទៀតឧទាហរណ៍ថាឥឡូវភ្លើងវាត្រូវការឆេះអស់ហ่ะយើងចេះតែគិតថាបើប្រាថ្នាអានឹងបានមកអញសុកហើយកុំជឿចិត្តហ្នឹងកុំជឿកុំជឿទេអស់ហ្នឹងនៅពេលអ្នកភ្លើងភ្នក់ភ្លើងមួយហ្នឹងណានៅពេលយើងដាក់អស់បន្ថែមទៅផ្លឹបវារៀងឲ្យលត់មួយផ្លេតហុយផ្សែងមើលទៅដូចស្ងប់ប៉ិនវាកាត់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 បន្តិចឆេះជាងមុនចិត្តនឹងដូចគ្នាចឹងដែរញញុំតួបញ្ញានៅពេលដែលជួបបញ្ហាឃើញបញ្ហានឹងជាឱកាសមួយដែលយើងត្រេនចិត្តយើងស្ដាប់រឿងព្រះសម្មាសម្ពុទ្ធណាយើងខឹងទេវតតយើងខឹងតួអង្គទេវតតដែលធ្វើបាបព្រះសម្មាសម្ពុទ្ធក៏ប៉ុន្តែព្រះអង្គខ្លួនឯងផ្ទាល់ណាឲ្យតម្លៃទេវតតជាអ្នកជួយបំពេញបារមីខុសពីយើងគិតឃើញទេយើងស្ដាប់រឿងព្រះអង្គអាណិតព្រះអង្គជំនួសព្រះអង្គតែព្រះអង្គពេញចិត្តតាកាលព្រះអង្គកើតជាស្ដេចកលាបកធ្វើបាបព្រះអង្គព្រះអង្គកើតជាមហោសថទេវតតកើតជាអាចារ្យសេនកៈកាលនោះបើសិនជាអត់មានអ្នកប្រឆាំងព្រះអង្គដ៏ខ្លាំងចឹងទេព្រះអង្គអត់អាចត្រេនខ្លួនឯងឲ្យខ្លាំងទេចឹងភាពខ្លាំងរបស់យើងនៅពេលដែលជួបវិញ្ញាសាដែលខ្លាំងខ្លាំងនឹងឯងយល់ទេអ្ហ៎ត្រូវហ្នឹងហើយព្រោះអីព្រោះរឿងហ្នឹងរឿងផ្លូវចិត្តទាំងអស់កលឹះនៅក្នុងចិត្តទាំងអស់នៅតែក្នុងចិត្តសរុបមកវិញថានៅតែក្នុងចិត្តសរុបម្ដងទៀតថានៅតែក្នុងចិត្តបើយើងនៅឃើញបញ្ហានៅក្នុងរបស់ខាងក្រៅមានន័យថាយើងមិនទាន់ឃើញប្រភពបញ្ហាពិតប្រាកដនៅពេលព្រះសម្មាសម្ពុទ្ធកំចាត់បញ្ហាក្នុងចិត្តអស់ហើយពិភពលោកនេះនៅដដែលមនុស្សអាក្រក់នៅដដែលឃើញទេនៅតែធម្មតាតើតែសំខាន់គឺផ្លូវចិត្តហ្នឹងហើយចិត្តដោះស្រាយបានហើយបញ្ហាក៏តាមនឹងដែរបាទនឹងចឹងប៉ុណ្ណឹងចុះឥឡូវដល់ម៉ោងឆានណាហ្នឹងហ៎ហ៎សាធុហ្នឹងហ៎អូរឿងផ្ទះហ៎ផ្ទះរៀបចំមិនឲ្យស្អាតគឺរៀបឲ្យតែស្អាតទៅត្រូវហ៎ហ្នឹងហ៎រៀបឲ្យតែស្អាតចូលមកយើងបោសសម្អាតឲ្យស្អាតរៀមឲ្យហ៎ហ្នឹងហ៎រៀបឲ្យដូចថាចូលមកវាតនងមើលទៅអារម្មណ៍ស្រស់ថ្លាចូលមកណាល្អហើយហ្នឹងហ่ะល្អហើយដល់តែយើងអត់យល់រឿងហ្នឹងដឹងមិនឯងនៅអូស្ត្រាលីគេយកចិនសែទៅមើលគ្រាន់តែរៀបបន្ទប់ក្នុងមួយផ្ទះ $2,000-$3,000មួយផ្ទះ $2,000-$3,000គ្រាន់តែទៅមើលប្លែកហ្នឹងអូដល់កហើយហ្នឹងហ่ะយើងរៀបឲ្យតែស្រួលទៅបើនិយាយពីកន្លែងឡានចូលយើងមើលបាត់ឡានស្រួលអត់អាហ្នឹងត្រូវអ
កន្លែងបន្ទប់ទឹករៀបអិតមិនកុំឲ្យវាល្អិលអាហ្នឹងត្រូវឲ្យតែឲ្យតែរៀបត្រូវតាមស្តង់ដាទៅត្រូវហើយអាហ្នឹងយើងអ្នកចេះតែជំនឿទៅទេដាក់ក៏ដាក់មិនដាក់ក៏បានអាហ្នឹងហ្នឹងបើណែណែថាថ្ងៃសិលត្រូវឲ្យធូបហ្នឹងចេះពីណាអានឹងរឿងដែលយើងឃើញតគ្នាចាំបាច់មាននឹងមើលមនុស្សអ្នកគិតជំនាងផ្ទះដើមមកសុំឥឡូវធ្វើផ្ទះថ្មីសួរជំនាងផ្ទះដើមមកសុំទេដាក់ខ្ញុំទៅនេះផងមែនទេឯងនឹងចេះទៅហៅហ៎កងម៉ែយើងអ្នកដាក់ទៀតកងម៉ាំដើមមកទៀតផងអានឹងទម្លាប់ទម្លាប់អត់មានទេធំវិញក៏អត់មានទេគណៈគិតថាគណៈថ្មីគូផងហ្នឹងហើយចឹងបានរាល់ថ្ងៃហ្នឹងយើងចំណាយពេលវេលាដែលអត់ប្រយោជន៍ច្រើនប៉ុន្តែមិនមែនទៅឲ្យញាតញោមបំបត្តិអីទេឲ្យយល់សិនឲ្យយល់សិនទៅហ្នឹងឯងចង់ធ្វើអីធ្វើទៅប៉ិនធៀតពិតនៅក្នុងធម៌ក៏និយាយដែរថាកេហៈទេវតាកេហៈទេវតាមានដោយសារវាមានធម៌សំដែងអញ្ចឹងបានចាស់គ្រប់តែកន្លែងអ្នកកាន់ពុទ្ធសាសនាជាចិនក៏ដោយជាស្អីក៏ដោយធ្វើប្រភូមធ្វើស្អីតែពុទ្ធមិនបរិញ្ញឲ្យធ្វើចឹងណាតែពពួកទេវតាហ្នឹងយើងធ្វើផ្ទះនៅតាណាវានៅតាហ្នឹងវានៅនសវានៅតាណេះតាណោះរឿងរបស់វាហ្នឹងហើយ8 10,000 ម៉ែម៉ែសល់សិន8 10,000ហ្នឹងហើយហ្នឹងហើយផ្ទះរោស៊ីផងមកកន្លែងផងហ្នឹងហើយឥឡូវចំណេញហ៎ចំណេញឃើញចំណេញហ្នឹងហើយហ្នឹងអញ្ចឹងណាមិញស្មាតដឹងដូចព្រះអង្គដងកាលអញ្ចឹងអាផ្កាដែលរាយចោលមួយថ្ងៃដឹងប្រមាណចឹងបានឥឡូវអាត្មាមិនតន់កំណត់ថាឲ្យធ្វើយ៉ាងម៉េចទេស្ដាប់អាត្មាច្រើនបន្តិចទៅយល់ហ្នឹងហើយរឿងហ្នឹងសិតតែរឿងមិនច្បាស់ទាំងអស់ឲ្យតែយើងគិតថឹងដាក់ឲ្យទេវតាទៅនេះរឿងនោះសិតតែចេញពីការមិនច្បាស់ទាំងអស់ក្រែងលោមេគាអញ្ចឹងវាមិនមែនជាមេគាបដិបត្តិភ្លឺស្វាងទេហៅថាវិចិកិច្ចឆាឃើញទេនៅពេលដែលយើងច្បាស់ខ្លួនយើងហើយឥឡូវទម្លាប់គ្រប់វត្តតែកើតវត្តគេដាក់រោងអ្នកតាមែនទេវត្តអាត្មាអត់ដាក់ទេកើតភ្លាមហ្នឹងមានញាតញោមរោងអ្នកតាមកដាក់មួយអាត្មាភ្លេចមើលនឹងកលេចចំរោងស្អីរោងអ្នកតាហើយដល់កថាមិនមែនអ្នកតាទេអានឹងអីណាគាត់ថារោងទេវតាអឺតបានអាត្មាថាឥឡូវអាត្មាឲ្យអ្នកតាយកមួយណាបើអ្នកតានៅអាត្មាទៅយ៉ាងណាបើអ្នកតានៅអាត្មាទៅបើអាត្មានៅអ្នកតានៅអត់មានសង្ឃេតពីដាក់ចឹងមកចឹងទៅក៏រើចេញទៅមានស្អីអាត្មាថាបើអ្នកតាកាច់អមតៈកាច់អាត្មារឿងអត់មានមកទៅរឿងកើតញ៉ៃញ៉ៃស្អីសោកធ្វើមនុស្សបានទៅសោកដល់អ្នកតាទៀតហ្នឹងហើយបានប៉ិនថ្មមិនមែនធ្វើអញ្ចឹងហើយយើងប្រកាសទេវតាប្រកាសអមនុស្សអីនៅទៅនៅតាណាត្រូវទៅនៅខ្លងទ្វារក៏នៅតាណានៅទៅឲ្យតែបានសេចក្តីសុខហ្នឹងហើយមានមកឲ្យយើងញ៉ៃញ៉ៃស្អីមែនទេស្រួលអស់សម្ពាធអស់សម្ពាធគ្មានខ្លាចអ្នកតាកាច់អីលីងហ្នឹងហើយឲ្យតែច្បាស់ហ្នឹងឲ្យតែច្បាស់បាទបាទយើងកសាងចាស់ថ្មីហ្នឹងហើយកសាងចាស់ថ្មីយើងគូសុំសុំចាស់ទៅចាស់ដែរគេយើងផ្សព្វផ្សាយមេត្តាជាការល្អបំផុតហ្នឹងហើយមុននឹងយើងអូនបាច់តាស្អីទេផ្សព្វផ្សាយមេត្តាចិត្តដូចថាយើងទៅវាស់ដីវាស់អីចឹងទៅយើងស្មឹងស្មាតមកផ្លេតទៅថាក្រែងលោមានពូអមនុស្សកន្លែងណាដែលអាចនៅកន្លែងនេះយូរហើយហើយខ្ញុំមកនៅកន្លែងនេះមិនមែនមកដេញអ្នកទាំងអស់គ្នាទេខ្ញុំឃើញដីតំណឹងខ្ញុំទិញតំណឹងហើយខ្ញុំមកធ្វើផ្ទះនៅតំណឹងបើប៉ះពៀដល់អ្នកទាំងអស់គ្នានឹងសុំអ្នកទាំងអស់គ្នានឹងអភ័យទោសហើយនៅពេលដែលខ្ញុំសង់ហើយចង់នៅតំណឹងទៀតក៏នៅទៅណាអត់បាច់ដាក់អីទេគេនឹងមិនមានអារម្មណ៍ថាយើងដេញគេទេយល់ទេនឹងឯងនៅជាញាតអីចឹងទៅបើដាក់អីក៏មិនបានទៅដាក់នៅគ្មានទេងារជាទីបំផុតជាការផ្សព្វផ្សាយមេត្តាធម៌អាវុធរបស់ព្រះពុទ្ធគឺការផ្សព្វផ្សាយមេត្តាធម៌ធ្វើឲ្យគេមានចិត្តត្រជាក់មកលើយើងវិញហ្នឹងហើយយើងឲ្យគេបានសុខមិនបាច់សែនតាសែនខូចសត្វទាំងអស់ហ្នឹងតាសែនខូចខ្លាយទៅជាសត្វកាច់កាច់យើងកាច់អីហ្នឹងដោយសារតែយើងសែនយើងអត់ទៅ
นั่งไงจะมาทักขโมยกัดบ้านตะปีนาชื่อเวียนงโดยมาตั้งไปชกชื่อขโมยเมียนขโมยนำมาโจลมาเด็ดออดไงเนี้ยดอนมองดอนมองกัดไปดอยนั่งเวียทุลอบแต่ทุลอบจะไงยังดาวรบิธีดาวสายมือดาวซอมสระนั่งไงจำไงขอให้ติดแล้วออกมองนั่งไงนั่งฝ่าฝ่าจังส่งประจับปนังฝ่าส่งแม่นโมตันีส่งอานโมตันีฝ่าฝ่าแล้วไงส่งโยมประเคนไตรวัตรลงจากรูปฝ่าสามเมาจังเคลย์